បាទស្វាគមន៍ម្ដងទៀតហើយយើងជួបគ្នាទៀតហើយក្នុងវគ្គបណ្ដុះបណ្ដាលនេះពេលនេះខ្ញុំនឹងបង្ហាញបាទលោកលោកស្រីអំពីការបង្កើតទិន្នន័យថ្មីបាទពីមុនកន្លងមកនេះយើងប្រើទិន្នន័យដែលមានស្រាប់បើកបង្ហាញវានៅក្នុងផែនទីបាទអ្វីៗសុទ្ធតែត្រូវបានគេបង្កើតរួចអស់ហើយហើយយើងគ្រាន់តែយកវាមកប្រើប្រាស់បាទក្នុងមេរៀននេះយើងនឹងបង្កើតទិន្នន័យដោយខ្លួនឯងបាទបង្កើតទិន្នន័យមួយចំនួនដោយខ្លួនឯងតាមវិធីសាស្ត្រដែលខ្ញុំនឹងបង្ហាញបាទអញ្ចឹងយើងដំបូងឡើយយើងបើក QGIS របស់យើងមកបាទរួចហើយដើម្បីបង្កើតទិន្នន័យថ្មីអស់លោកលោកស្រីចុចលើពាក្យ layer បាទលើមនុយ layer នេះរួចហើយ create layer បាទនៅក្នុងនេះអស់លោកលោកស្រីមានជម្រើសច្រើនអាចបង្កើត save file អាចបង្កើតa specialized layer ឬក៏អាចបង្កើត layer បណ្ដោះអាសន្នបាទសម្រាប់ប្រើប្រាស់បណ្ដោះអាសន្នជាបឋមនេះយើងបង្កើត save file layer មួយសិនទៅបាទអញ្ចឹងអស់លោកលោកស្រីចុចលើ new save file layer អស់លោកលោកស្រីនឹងឃើញផ្ទាំងមួយលេចចេញមកគឺផ្ទាំងរបៀបនេះបាទផ្ទាំងរបៀបនេះលេចចេញមកដើម្បីបង្កើត special layer ថ្មី save file ថ្មីយើងដាក់ឈ្មោះឲ្យវាដំបូងបំផុតគឺដាក់ឈ្មោះឲ្យវាអញ្ចឹងសូមចុចលើសញ្ញានេះដើម្បីជ្រើសរើសទីតាំងដែលអស់លោកលោកស្រីចង់បង្កើតទិន្នន័យក្នុងករណីខ្ញុំនេះខ្ញុំដាក់វាបញ្ចូលទៅនឹងទៅក្នុង directory ទៅក្នុង folder ទិន្នន័យរបស់យើងដែលយើងកំពុងប្រើប្រាស់នេះតែម្ដងខ្ញុំដាក់ឈ្មោះថា my save file បាទវាយឈ្មោះឲ្យអស់លោកលោកស្រីចុច save អស់លោកលោកស្រីនឹងឃើញការប្រែប្រួលនៅទីនេះឈ្មោះ file ថ្មីរបស់យើងត្រូវបានបង្ហាញនៅទីនេះចំណែក encoding file បាទសូមអស់លោកលោកស្រីជ្រើសរើសយក UTF-8 ពីព្រោះអានេះនឹងអនុញ្ញាតឲ្យយើងប្រើអសរភាសាខ្មែរយើង Unicode ខ្មែរយើងបាទអញ្ចឹងសូមកុំជ្រើសរើសយកអីផ្សេងទៀតបាទបើសិនបើយើងជ្រើសរើសយកអ្វីផ្សេងទៀតយើងអាចនឹងប្រឈមមុខនឹងការប្រើប្រាស់ភាសាខ្មែរយើងអត់បានអញ្ចឹងសូមជ្រើសរើសយក UTF-8 បាទចំពោះ geometry type មានន័យថាប្រភេទ geometry ប្រភេទធរណីមាត្ររបស់ទិន្នន័យយើងលោកលោកស្រីមានជម្រើស3គឺបង្កើតវាជា point ជា line ឬក៏ជា polygon បាទក្នុងឧទាហរណ៍នេះខ្ញុំជ្រើសរើសបង្កើតជា line ជូនលោកលោកស្រីបានឃើញបាទ line បន្ទាប់មកទៀតយើងត្រូវសម្រេចចិត្តជ្រើសរើសតម្រុយ coordinate សម្រាប់ទិន្នន័យរបស់យើងបាទដោយអស់លោកលោកស្រីបានជ្រាបហើយថាទិន្នន័យភូមិសាស្ត្រដាច់ខាតត្រូវតែមានតម្រុយ coordinate ប្រសិនបើគ្មានតម្រុយ coordinate ទេទិន្នន័យរបស់យើងមិនអាចបង្ហាញចេញបានត្រឹមត្រូវនៅលើផែនទីទេបាទអញ្ចឹងយើងត្រូវជ្រើសរើស coordinate បាទដើម្បីជ្រើសរើស coordinate អស់លោកលោកស្រីអាចចុចលើនិមិត្តសញ្ញានេះបាទចុចលើនិមិត្តសញ្ញានេះអស់លោកលោកស្រីនឹងឃើញប្រអប់ថ្មីមួយនេះបើកឡើងបាទផ្ទាំងថ្មីមួយនេះដែលអនុញ្ញាតឲ្យលោកលោកស្រីជ្រើសរើសតម្រុយសម្រាប់ប្រើប្រាស់ក្នុងទិន្នន័យថ្មីនេះបាទខ្ញុំជ្រើសរើសប្រើជាឧទាហរណ៍ជូនលោកលោកស្រីខ្ញុំប្រើ
តម្រុយបាទដែលមានឈ្មោះថា Indian 1960 Indian 1960អញ្ចឹងលោកលោកស្រីអាចវាយចូលឈ្មោះដែលលោកលោកស្រីចង់ប្រើនឹងដាក់ទៅក្នុង filter ឧទាហរណ៍ Indian បាទលោកលោកស្រីនឹងឃើញជម្រើសជាច្រើននៅខាងក្រោមនេះបាទខ្ញុំទាញមករីកពីបន្តិចបាទបាទមានជម្រើសច្រើននៅទីនេះដោយហេតុថាប្រទេសខ្មែរយើងស្ថិតនៅក្នុងតំហ្សូនទី 48N ក្នុង projection UTM អញ្ចឹងលោកលោកស្រីអាចជ្រើសរើសមួយនេះបានប្រសិនបើអស់លោកលោកស្រីចង់ប្រើ datum Indian 1960ប៉ុន្តែមិនចង់ធ្វើ projection លើទិន្នន័យរបស់លោកលោកស្រីទេមានន័យថាលោកលោកស្រីចង់រក្សាទុកតម្លៃ coordinate ទិន្នន័យរបស់លោកលោកស្រីជា degree minute ហើយនិង second ឬមានន័យថា degree នាទីវិនាទីបាទតាមពិតយើងអត់ហៅនាទីវិនាទីទេយើងហៅ degree minute second បាទអស់លោកលោកស្រីអាចចុចយកមួយនេះបាទមួយនេះជាប្រភេទគេហៅថា geographic coordinate system មានន័យថាមិនទាន់ធ្វើ projection ទេបាទអញ្ចឹងអស់លោកលោកស្រីជ្រើសរើសយកមួយនេះបាទមួយនេះបាទដោយហេតុថាខ្ញុំធ្លាប់ជ្រើសរើសយកតម្រុយនេះពីមុនមកអញ្ចឹងតម្រុយមួយចំនួននឹងលេចចេញនៅលើផ្នែកប្រអប់ខាងលើនេះដែលគេហៅគេដាក់ឈ្មោះឲ្យថា recently used coordinate reference systems បាទមានន័យថាតម្រុយដែលធ្លាប់ប្រើកន្លងបាទប្រសិនបើអស់លោកលោកស្រីមិនធ្លាប់ប្រើទេអស់លោកលោកស្រីមិនឃើញមានអ្វីនៅទីនេះទេអស់លោកលោកស្រីស្វែងរកវាបានដោយស្វែងរកក្នុងប្រអប់ខាងក្រោមនេះបាទឥឡូវយើងជ្រើសរើសយក Indian បាទ Indian 1960ហើយយើងជ្រើសរើសយក transverse megator បាទអញ្ចឹងអស់លោកលោកស្រីចុច Indian រួចហើយ UTM មកបាទ UTMយើងជ្រើសរើសយកឆ្នាំ60ហើយតំបន់ 48N បាទលើនេះចុចអូខេបាទអញ្ចឹងយើងបានជ្រើសរើសតម្រុយរួចហើយប្រសិនបើអស់លោកលោកស្រីចង់បន្ថែម field មានន័យថាបន្ថែមជួរឈើនៅក្នុងតារាងដែលភ្ជាប់មកជាមួយនៅទិន្នន័យរបស់យើងបាទយើងលោកលោកស្រីអាចបន្ថែម field ចូលក្នុងនេះអញ្ចឹងខ្ញុំដាក់ឈ្មោះ field មួយថ្មីឧទាហរណ៍ខ្ញុំដាក់ឈ្មោះដាក់ថាឈ្មោះ name អញ្ចឹងទៅបាទអញ្ចឹងទៅហើយ add វាទៅក្នុង field list បាទលោកស្រីនឹងឃើញថា name នេះត្រូវបានបន្ថែមបញ្ចូលមក field list ខ្ញុំអាចបន្ថែមមួយទៀតខ្ញុំដាក់ថាក្រៅពីឈ្មោះខ្ញុំដាក់ឧទាហរណ៍ yearឆ្នាំបាទពីព្រោះខ្ញុំចង់បង្ហាញអំពីឆ្នាំដែលវត្ថុនៅលើផែនទីរបស់យើងនេះត្រូវបានបង្កើតឡើងអញ្ចឹងខ្ញុំចុចបញ្ចូលបាទអរលោកលោកស្រីឃើញថាឆ្នាំនេះមិនគួរដាក់ជា string ទេ string មានន័យថាជាអក្សរយើងគួរតែដាក់វាជាលេខបាទអញ្ចឹងខ្ញុំមិញមិនបានផ្លាស់ប្ដូរវាអញ្ចឹងចុចមកបញ្ចូលមកឃើញថាវាជា string មិនសមរម្យសម្រាប់ដាក់ទិន្នន័យជាឆ្នាំអញ្ចឹងលោកលោកស្រីអាច
លុបវាចេញវិញដោយ remove field រួចហើយបញ្ចូលម្ដងទៀតបាទដាក់ឈ្មោះឆ្នាំរួចហើយជ្រើសរើសទិន្នន័យជា whole number បាទ whole number គឺលេខគុតបាទអញ្ចឹងហើយឆ្នាំបើយើងអត់ដែរមានឆ្នាំមានក្បៀសទេអញ្ចឹង whole number រួចហើយ click add បន្ទាប់មកទៀតយើងចុច OK មកជាការស្រេចទិន្នន័យថ្មីមួយត្រូវបានបង្កើតឡើងបាទនៅក្នុង data របស់យើងនៅក្នុង directory data របស់យើងបាទលោកលោកស្រីឃើញវានៅទីនេះបាទទិន្នន័យថ្មីនេះមិនទាន់មានអ្វីទេបើលោកលោកស្រីរុញវាបញ្ចូលមកបាទគឺក៏មិនឃើញមានស្អីដែរបាទតាមពិតទិន្នន័យរបស់យើងក្រោយពេលបង្កើតឡើងហ្នឹងគឺវាបានបង្ហាញចេញនៅលើ layers panel ខាងលើនេះ layer នេះរួចទៅហើយអញ្ចឹងខ្ញុំមិនបាច់ទាញចេញតទៅទៀតទេទិន្នន័យថ្មីបង្កើតឡើងថ្មីបែបនេះមិនទាន់មានវត្ថុអ្វីមួយនៅលើនេះទេលោកលោកស្រីអាចកែប្រែទិន្នន័យហ្នឹងដោយបន្ថែមវត្ថុផ្សេងផ្សេងចូលក្នុងនេះហើយយើងនឹងធ្វើវានៅមេរៀនក្រោយបាទដូច្នេះអស់លោកលោកស្រីបានឃើញហើយពីការបង្កើតទិន្នន័យថ្មីដែលជា save file បាទខ្ញុំបង្ហាញឧទាហរណ៍តែជាបន្តទេអស់លោកលោកស្រីអាចសាលបបង្កើតចំណុចនឹង polygon បាទពហុកោណដែលខ្លួនឯងបាទប្រសិនបើអស់លោកលោកស្រីចុចមកស្ដាំលើឈ្មោះ layer នេះរួចហើយបើក open attribute table លោកលោកស្រីនឹងឃើញតារាងតទេមួយបាទពីព្រោះយើងមិនទាន់មានវត្ថុអ្វីមួយទេលោកលោកស្រីនឹងឃើញពាក្យ name និងពាក្យ year ដែលយើងបានបញ្ចូលមុននេះបាទខ្ញុំសូមបញ្ជាក់ថាឈ្មោះ field នេះអស់លោកលោកស្រីអាចប្រើឈ្មោះជាភាសាជាតិយើងក៏បានដែរជាភាសាខ្មែរយើងក៏បានដែរបាទដោយកែប្រែឈ្មោះ name ឬក៏ year នេះបាទជាភាសាយើងនៅពេលដែលអស់លោកលោកស្រីបង្កើត save file ដំបូងបាទបដូរប្រភេទក្តារចុចមកអក្សរខ្មែរយើងហើយវាយចូលភាសាខ្មែរយើងលោកលោកស្រីនឹងបានចំណងជើងវាមួយមួយនេះជាភាសាជាតិយើងបាទមិនមានអ្វីស្មុគស្មាញទេបាទអញ្ចឹងលោកលោកស្រីបានឃើញហើយពីការបង្កើតទិន្នន័យ save file ខ្ញុំនឹងបង្ហាញពីវិធីសាស្ត្របង្កើតទិន្នន័យមួយទៀតបាទគឺទិន្នន័យជា special បាទជា special specialized layer បាទចូលលោកលោកស្រីធ្វើដូចពីមុនមក click លើ layer create layer រួចហើយជ្រើសរើសយក new specialized layerបាទនៅពេលដែលអស់លោកលោកស្រីចុចលើនេះអស់លោកលោកស្រីនឹងឃើញផ្ទាំងបែបនេះបាទផ្ទាំងបែបនេះបាទខ្ញុំទាញវាពង្រីកវាបន្តិចទៅឲ្យធំបន្តិចបាទហើយវិធីបង្កើតដូចគ្នាមិនមានអ្វីខុសប្លែកគ្នាច្រើនទេប៉ុន្តែអ្វីដែលលោកលោកស្រីបង្កើតបន្ថែមបាទច្រើនជាងពេលបង្កើត save file គឺការជ្រើសរើសយក database ណាមួយដើម្បីមកផ្ទុកទិន្នន័យដែលយើងគ្រោងនឹងបង្កើតឡើងបាទប្រសិនបើអស់លោកលោកស្រីមាន database រួចស្រេចហើយអស់លោកលោកស្រីចុចលើនេះមករួចហើយជ្រើសរើស database ដែលលោកលោកស្រីចង់ប្រើប្រាស់បាទឧទាហរណ៍ខ្ញុំជ្រើសរើសយក specialized បាទរួចហើយបើវានឹងសួរយើងបាទមាន file រួចហើយអញ្ចឹងប្រសិនបើអស់លោកលោកស្រីចង់replace វាចង់ override មានន័យថាសរសេរលើវា
លោកលោកស្រីជ្រើសរើសយក override ប៉ុន្តែប្រសិនបើលោកលោកស្រីចង់បញ្ចូលទិន្នន័យថ្មីទៅក្នុង database ចាស់បាទសូមចុច add new layer បាទហើយយើងដាក់ឈ្មោះ layer របស់យើងបាទដូចមុនអញ្ចឹងទៅឧទាហរណ៍ខ្ញុំដាក់ street បាទរួចហើយខ្ញុំរើសឈ្មោះហើយរើសប្រភេទជា line បាទមកដល់ចំណុចនេះទើបខ្ញុំនឹកឃើញថាកាលពីវគ្គមុនកាលពីជំហានមុននោះខ្ញុំបានដាក់ឈ្មោះ save file របស់យើងថា my save file បាទឈ្មោះនេះអាចមិនល្អទេមិនមានន័យអីអរលោកស្រីបង្កើតក្រោយគួរដាក់ឈ្មោះឲ្យមានន័យឧទាហរណ៍ដូចខ្ញុំដាក់ក្រោយនេះដាក់ street បាទដាក់ឧទាហរណ៍ road ដាក់អីចឹងទៅតាមអត្ថន័យរបស់វត្ថុដែលលោកលោកស្រីចង់បង្កើតឡើងបាទហើយការជ្រើសរើសប្រព័ន្ធតម្រុយការបន្ថែម field ឲ្យលោកលោកស្រីអាចធ្វើបានដូចខ្ញុំបង្ហាញពីមុនអញ្ចឹងពេលនេះខ្ញុំសូមបង្កើត field ដោយប្រើភាសាជាតិយើងបាទអញ្ចឹងខ្ញុំដាក់ឈ្មោះហើយវាយភាសាយើងរួចហើយចុច add បាទរួចហើយខ្ញុំដាក់ថាឆ្នាំបាទដូចមុនអញ្ចឹងហើយដូរវាបដូរវាមក whole number រួចហើយ add បាទយើងឃើញថាឈ្មោះឆ្នាំត្រូវបានចេញលេចចេញនៅទីនេះហើយយើងចុច ok មកបាទលោកស្រីនឹងបង្កើតបានបាទ layer ទិន្នន័យថ្មីមួយនៅក្នុង specialized database នេះបាទ stream បាទ stream ទិន្នន័យថ្មីនេះក៏ទៅទីស្អាតដែរពុំទាន់មានវត្ថុអ្វីនៅក្នុងនេះទេដូចគ្នាទៅនឹងទិន្នន័យដែលលោកលោកស្រីបានឃើញពីមុនមកដែលខ្ញុំមកបង្កើតឡើងពីមុនមកមួយនេះ save file នេះបាទអញ្ចឹងមិនមានអីស្មុគស្មាញទេបាទប្រសិនបើអស់លោកលោកស្រីមិនទាន់មាន specialized database រួចស្រេចទេលោកលោកស្រីអាចបង្កើតវាបានដូចគ្នាចូលទៅ create layer new specialized layer នៅកន្លែងនេះបាទលោកលោកស្រី save ជា database ថ្មីតែម្ដងលោកលោកស្រីនឹងទទួលបាន database ថ្មីឧទាហរណ៍ខ្ញុំដាក់ថា new បាទសូមបដូរ keyboard មកស្អរអង់គ្លេស new special light បាទហើយនៅពេលដែលខ្ញុំចុច save បាទហើយខ្ញុំបង្កើត layer ថ្មីមួយទៀតឧទាហរណ៍ reverse ហើយយកជា line បាទខ្ញុំដាក់ឈ្មោះបាទដូចគ្នាអញ្ចឹងមកបាទហើយបដូរ whole number ហើយដាក់ថាឆ្នាំបាទចុចបញ្ចូលក្នុងនេះហើយបង្កើតវាមកបាទលោកលោកស្រីនឹងទទួលបាន special database មួយទៀតបាទខ្ញុំ refresh វាបន្តិចមកបាទក្នុងនេះអស់លោកលោកស្រីមិនទាន់ឃើញវាចេញមកទេបាទអូសំទោសបាទនេះចេញមកហើយបាទ new special line នេះយើងឃើញមាន river នៅនេះដែលតទេស្អាតអត់ទាន់មានស្អីទេបាទដូចគ្នាអញ្ចឹងអញ្ចឹងអស់លោកលោកស្រីឃើញហើយថាយើងអាចបង្កើតទិន្នន័យរបស់យើងបានបាទយ៉ាងសាមញ្ញបាទសាមញ្ញបើសិនបើអស់លោកលោកស្រីទៅកាន់Windows Explorer រួចហើយចូលទៅក្នុង data របស់យើងលោកលោកស្រីនឹងឃើញ
ទិន្នន័យថ្មីត្រូវបានបង្កើតឡើងបាទនៅក្នុងនេះដូចគ្នាឧទាហរណ៍ my save file នេះដែលខ្ញុំបានបង្កើតឡើងហើយ new special light នេះដែលខ្ញុំទើបតែបង្កើតបំពេញមិញនេះឯងបាទអញ្ចឹងទិន្នន័យថ្មីត្រូវបានបង្កើតរួចរាល់ហើយហើយអស់លោកលោកស្រីក៏បានឃើញពីការបង្កើតវាតាមវិធីសាស្ត្រផ្សេងផ្សេងគ្នាជាច្រើនបាទនៅមានវិធីសាស្ត្រមួយទៀតដែលយើងដែលអ្នកអាជីព GIS ប្រើប្រាស់បាទសំខាន់ណាស់ប្រើប្រាស់ជាញឹកញាប់គឺការបង្កើតគេហៅថាទិន្នន័យបណ្ដោះអាសន្នបាទយើងចង់ប្រើទិន្នន័យបណ្ដោះអាសន្ននេះដើម្បីគូសវាសបង្កើតវត្ថុបណ្ដោះអាសន្នដើម្បីប្រើក្នុងការងាររបស់យើងហើយទិន្នន័យបណ្ដោះអាសន្ននេះនៅពេលដែលយើងបិទ QGIS ទៅវានឹងរលុបបាត់ហើយបាទរលុបបាត់ហើយអញ្ចឹងដើម្បីបង្កើតទិន្នន័យបណ្ដោះអាសន្នលោកស្រីចុចលើ layer create layer ហើយ create new temporary scratch layer បាទនៅពេលដែលចុចលើនេះលោកស្រីនឹងឃើញផ្ទាំងបែបនេះហើយលោកស្រីជ្រើសរើសដាក់ឈ្មោះវាដូចគ្នានៅអ្វីដែលយើងបានធ្វើពីមុនឧទាហរណ៍ខ្ញុំដាក់ថាសំទុះដាក់ជាភាសាអង់គ្លេសទៅ rail road បាទផ្លូវដែកឬហើយជ្រើសរើស geometry ជា line យើងធ្វើផ្លូវឲ្យយើងធ្វើទិន្នន័យជា line នឹងច្រើនដងហើយខ្ញុំគួរតែធ្វើទិន្នន័យជាពហុកោណម្ដងវិញបាទសំទោសអញ្ចឹងយើងបដូរអានេះដាក់ទៅថា commune ឧទាហរណ៍អញ្ចឹងទៅជាផែនទីឃុំរបស់យើងរួចហើយដាក់ property វាជា polygon បាទហើយជ្រើសរើសតម្រុយ projection coordinate system ដូចពីមុនមកក្នុងនេះវាឲ្យស្រេចអញ្ចឹងហើយចឹងក៏ជ្រើសរើសតាមនឹងមកបាទមានការប្រមានមួយថាប្រសិនបើអស់លោកលោកស្រីបិទ QGIS ទៅអា temporary layer ហ្នឹងនឹងបាត់ហើយបើចុច OK លោកស្រីទទួលបាន layer ថ្មីមួយបាទជា layer បណ្ដោះអាសន្នបាទប្រសិនបើយើងចង់បំលែងអា layer បណ្ដោះអាសន្នរបស់យើងឲ្យវាទៅជាអចិន្ត្រៃយ៍លោកលោកស្រីគ្រាន់តែ right click លើវាបាទរួចហើយCLS បាទ CLS ហើយលោកស្រីអាចជ្រើសរើសវិធីរក្សាទុកវាជាអចិន្ត្រៃយ៍បានបាទដោយជ្រើសរើស save ជា save file ឬក៏ save វាជា database file ជា database របស់ S3 ក្រុមហ៊ុន S3 ឬក៏ specialized បាទ specialized បាទមានច្រើនវិធីក្នុងការ save វាមានទាំង map info បាទ map info មានទាំង geo json បាទអញ្ចឹងវិធីច្រើនខ្ញុំជ្រើសរើសរក្សាទុកវាជា specialized ហើយខ្ញុំដាក់ឈ្មោះឲ្យវាបាទ file name ឲ្យវាទៅបាទ file name នេះសំដៅលើ database specialized អញ្ចឹងបើលោកលោកស្រីមាន database រួចហើយបាទពីហៅ new special database មិននេះខ្ញុំជ្រើសរើសយកវាមកហើយដាក់ឈ្មោះឲ្យlayer របស់យើងមកដាក់ commune ដូចគ្នាអញ្ចឹងមកបាទរួចហើយ reference system នេះលោកស្រីទទួលបានស្រេចពីទិន្នន័យបណ្ដោះអាសន្នអញ្ចឹងមិនពិបាកបដូរវាទេប៉ុន្តែប្រសិនបើលោកអ្នកចង់បដូរវាក៏អាចបដូរវាបានដែរនៅទីនេះបាទចុច OK មកយើងនឹងទទួលបានទិន្នន័យថ្មីមួយនៅក្នុង special database របស់យើងនេះបាទមកខ្ញុំ refresh វាបន្តិចទៅបាទនឹងឃើញ commune នៅទីនេះបាទអញ្ចឹងអស់លោកលោកស្រីបានឆ្លងកាត់ពី
ប្រមាណនាទីកន្លងមកហើយវែងណាស់ដែរហើយពីរបៀបបង្កើតទិន្នន័យថ្មីថ្មីបាទអញ្ចឹងខ្ញុំសូមបញ្ចប់មេរៀននេះត្រឹមប៉ុណ្ណេះបាទ